ខេត្តកំពង់ឆ្នាំងត្រៀមលក្ខណៈរួចរាល់ហើយដើម្បីទទួលភ្ញៀវទេសចរក្នុងថ្ងៃឈប់សម្រាកបុណ្យភ្ជុំបិណ្ឌឆ្នាំនេះទឹកធ្លាក់តាមតំបន់ភ្នំទន្លេស្ទឹងទំនប់ស្ទាក់ទឹករមណីយដ្ឋានធម្មជាតិនិងរមណីយដ្ឋានកែច្នៃខ្នាតតូចនានាបានធ្វើឲ្យខេត្តកំពង់ឆ្នាំងក្លាយជាខេត្តគោលដៅដែលមានសក្តានុពលទេសចរដែលបងប្អូនប្រជាពលរដ្ឋមកលេងកំសាន្តច្រើននៅរដូវភ្ជុំបិណ្ឌនេះលោកសេងសាលីប្រធានមន្ទីរទេសចរខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាខេត្តកំពង់ឆ្នាំងបានត្រៀមលក្ខណៈរួចរាល់ហើយដើម្បីទទួលភ្ញៀវទេសចរនៅក្នុងឱកាសថ្ងៃឈប់សម្រាកនៃពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំនេះជាមួយគ្នានោះលោកបញ្ជាក់ថាមន្ទីរទេសចរខេត្តកំពង់ឆ្នាំងក៏បានត្រៀមខ្លួនរួចដែរក្នុងការរៀបចំសណ្ដាប់ធ្នាប់និងការពារសុវត្ថិភាពជូនភ្ញៀវទេសចរនៅរដូវភ្ជុំបិណ្ឌឆ្នាំ2024នេះជាពិសេសចុះផ្សព្វផ្សាយអប់រំណែនាំអំពីអនាម័យបរិស្ថានដល់អ្នកលក់ដូរនៅតំបន់ទេសចរកំសាន្តនានាក្នុងខេត្តផងដែរលោកសេងសាលីបានឲ្យដឹងថាសម្រាប់ខេត្តកំពង់ឆ្នាំងកន្លែងដែលមានភ្ញៀវទេសចរមកលេងច្រើនជាងគេនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌមានរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ថ្មក្រាលស្ថិតក្នុងឃុំជីបរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ស្រែអំពិលក្នុងឃុំដុលសែនជ័យនិងទំនប់ស្ទាក់ទឹកកុងគាស្ថិតក្នុងឃុំតាំងក្រសាំងស្រុកទឹកផុសគួររំលឹកថារយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌកាលពីឆ្នាំ2023មានភ្ញៀវទេសចរមកលេងនៅតាមរមណីយដ្ឋាននានាក្នុងខេត្តកំពង់ឆ្នាំងចំនួន 168,061 នាក់ក្នុងនោះភ្ញៀវទេសចរបរទេសចំនួន282នាក់Boost strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា